បាទសូមជម្រាបសួរប្រិយមិត្តជាទីរាប់អានតែងតែនិយមគាំទ្រលើឆ្នាំស្តែនអប្របស់យើងខ្ញុំផងដែរបាទថ្ងៃនេះខ្ញុំនឹងបង្រៀនប្រិយមិត្តទស្សនាតែតុងតឹងរឿងរ៉ាវនៅក្នុងសង្គមរបស់យើងបាទគឺនិយមពីអត់ច្បាស់ពីការចាប់ខ្លួនតែដកហូតកំភ្លើងខ្លីមួយដើមនិងគ្រប់ចំនួន 200 ក្រុមស្នេយ៍តូអែមកសលនិងបាទស្នងការនគរបាលខេត្តលោកឧត្តមស្នេយត្រីហេងវុធីស្នងការរងទទួលផែនការប្រមត្តនបានដឹកនាំកម្លាំងការិយាល័យនគរបាលប្រមត្តនកម្រិតសាលនិងការិយាល័យប្រមត្តនកម្រិតធ្ងន់សហការជាមួយនឹងកម្លាំងជំនាញរបស់ស្នងការនគរបាលខេត្តព្រះវិហារចុះដល់ភូមិស្រអែមឃុំស្រអែមស្រុកចំសានខេត្តព្រះវិហារ បាទការចោទទៅសហការនោះគឺដើម្បីអនុវត្តដីកាបដីកាបង្គាប់ឲ្យចាប់ខ្លួនលេខ1906ដប5តប្រូបាទចុះនៅថ្ងៃទី5ខែមេសាឆ្នាំ2018ចេញដោយប្រធានក្រុមប្រឹក្សាជំរុំជំរះនៃសាលាដំបងខេត្តលោកសួនសំណាងដីកានេះបានបង្គាប់ឲ្យចាប់ខ្លួនលោកមាសសំអឿនភេទប្រុសអាយុ34ឆ្នាំមានទីលំនៅនៅក្នុងភូមិម្ដង បាទភូមិម្ដងជាឃុំជីរោបាទឃុំជីរោ2ស្រុកត្បូងឃុំខេត្តត្បូងឃុំពីបទរំលោភទៅលើសក្តីទុកចិត្តដោយអភិបាលនិងបានខ្លែងបន្លំឯកសារសាធារណៈប្រព្រឹត្តបាទប្រព្រឹត្តនៅថ្ងៃទី 29ខែមីនាឆ្នាំ2018នៅក្នុងភូមិ15បាទភូមិទី15សង្កាត់កំពង់ចាមក្រុងកំពង់ចាមខេត្តកំពង់ចាម ក្នុងការចាប់ខ្លួនឈ្មោះថាមាសសំអឿនសមត្ថកិច្ចក៏បានដកហូតកំភ្លើងខ្លីចំនួនមួយដើមម៉ាក់បាទ B E O E T T A U S បាទ U S A C O O P លេខ 692831 បង 2 ក្របចំនួន 200 ក្របនិងនាំខ្លួនជនសង្ស័យមកកាន់ស្នងការនគរបាលខេត្តកំពង់ចាមដើម្បីចាត់ការតាមនីតិវិធីច្បាប់ផងដែរបាត់មិនមានមន្ត្រីណាម្នាក់បង្ហាប់ឲ្យដឹងព័ត៌មានជុំវិញការចាប់ខ្លួននេះទេតែប្រភពមកពីខេត្តព្រះវិហារបានដឹងផងដែរបាត់បានដឹងខ្លះៗថាជនរូបនេះគឺជាគណៈបាត់គណៈនៃកលេខាកាកបាទក្រហម បានបើកលុយពីធនាគាររាប់សែនដុល្លារហើយរត់គេចខ្លួនបានទើបត្រូវបានចាប់ខ្លួនពេលនេះតែម្ដងនៅក្នុងខេត្តព្រះវិហារទោះបីជាបែបណាព័ត៌មានជាផ្លូវការយ៉ាងណានោះក៏មិនទាន់ដឹងនៅឡើយនោះទេជាបើសិនជាខ្ញុំដឹងពីមូលហេតុនៅក្នុងការចាប់ខ្លួននេះខ្ញុំនឹងបង្ហាញបន្តតេតងទៅនឹងព័ត៌មានបាទព័ត៌មាននេះបន្តទៀត បាទចឹងដើម្បីបានទទួលនៅព័ត៌មានបន្តទៀតសូមជួយចុច like ជួយ share និងជួយ subscribe លើ channel របស់យើងខ្ញុំផងបាទសូមអរគុណសូមជម្រាបលា